Bismillahirrahmanirrahim. Alhamdulillahirabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammad wa ala alihi washabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah. Kita ngai len som chap dam ampi jampu nyi ampi ka chomreh samat. ដែលវាជាសេចក្តីផ្ដើមនៃការនិពន្ធគីតាបរបស់អ៊ុលឡាម៉ាជុំវិញបញ្ហាហូកុំពីកោះនេះទេគិតថាវាជាមេរៀនទី1របស់យើងទាំងអស់គ្នាហើយតើតើនឹងជពុនៃការជម្រះសម្អាតនេះគឺមានភ្ជាប់មកជាមួយនឹងការចងអុលបង្ហាញពីនបីយើងមូហាម៉ាត់ស៊ុលឡោះអាឡៃហ្វាសាឡាំចឹងកាលណាយើងធ្វើអ៊ីបាដាតមួយដែលមានបង្ហាញឬក៏មានផុសតាំងពីនបីយើងមូហាម៉ាត់ស៊ុលឡោះគឺយើងអាចយើងអាចធ្វើបានហើយអ៊ីបាដាតនោះ ចឹងចំណុចហាឌីសទី1នេះលិនសុំលើកយកអំពីហាឌីសមូរីរ៉ះអ៊ីប៊ុនអូស៊ូអ៍បាសដែលនប៊ីបានរំលឹកប្រាប់ឬក៏ដែលនាំមកដល់មូរីរ៉ះនេះគាត់ថាថ្ងៃមួយគឺគាត់បានធ្វើដំណើរជាមួយនប៊ីយើងមូហាម៉ាត់ស៊ុលឡោះអាឡៃហ៊ីវ៉ាសាឡាំដល់ពេលនប៊ីយើងធ្វើដំណើរជាមួយសាហាបមូរីរ៉ះធ្វើដំណើរជាមួយនប៊ីយើងគាត់បានរាយរ៉ាប់ប្រាប់ថាពេលនោះគាត់ឃើញនប៊ីស៊ុលឡោះអាឡៃហ៊ីវ៉ាសាឡាំ លោកចាប់ផ្ដើមយកទឹកសម្បះយ៉ាងចាំពេលដែលលោកចាប់ផ្ដើមយកទឹកសម្បះយ៉ាងនេះមូរីរ៉ះគាត់ថាខ្ញុំក៏អោនទៅដើម្បីជួយយកស្រោមជើងនប៊ីយើងមូហាម៉ាត់ស៊ុលឡាំលោកចេញដើម្បីឲ្យលោកជម្រះសម្អាតនប៊ីយើងពីការជម្រះសម្អាតជើងរបស់គាត់នៅពេលដែលគាត់យកទឹកសម្បះយ៉ាងពេលនោះនប៊ីបានមានប្រសាសន៍ទៅកាន់មូរីរ៉ះថាដាក់ហ៊ូម៉ាមិនបាច់ដោះវាចេញទេមានន័យថាមិនបាច់ ជួយគាត់យកស្រោមជើងគាត់ចេញពីជើងទេហ្វាអិននីអាដខលទូហ៊ូម៉ាតោហិរតៃនេះពីព្រោះថាខ្ញុំបានបញ្ចូលឬក៏ខ្ញុំបានពាក់ស្បែកជើងទាំងពីរនេះក្នុងពេលដែលស្បែកជើងទាំងពីរនេះគឺវាជាស្អាតមានន័យថាគាត់ពេលដែលគាត់ពាក់ស្រោមជើងនេះជើងរបស់គាត់ជាស្អាតទេហ្វាម៉ាសាហាអៃលីហ៊ីម៉ាហើយនប៊ីក៏ជូតលើស្រោមជើងទាំងពីរទៅនៅក្នុងហាឌីសនេះគឺ ហុកុមមួយដែលយើងអាចថាជាការស្រួលសម្រាប់សាសនាអ៊ីស្លាមរបស់យើងពីច្បាប់សាសនាអ៊ីស្លាមនោះគឺនៅពេលណាដែលយើងធ្វើដំណើរហើយយើងចង់ស្រួលក្នុងការយកទៅសម្បះយ៉ាងយើងអាចប្រើស្រោមជើងប៉ុន្តែសម័យនៅពេលយើងមូហាម៉ាត់ស៊ុលឡោះលោកប្រើស្រោមជើងឲ្យធ្វើដល់ខុបខុបនោះគឺស្រោមជើងរបៀបស្បែកអញ្ចឹងណាដែលវាជំនួសស្បែកជើងអញ្ចឹងវាអាចយើងអាចពាក់មកជិតភ្នែកជើងនេះមក អានឹងហើយយើងអាចពាក់ស្រោមជើងអត់ពាក់ស្បែកជើងពីលើអញ្ចឹងកាលណាយើងចង់ពាក់ស្រោមជើងឬក៏យើងប្រើអាខុបនេះមានអានឹងជាការល្អដល់ពេលដែលយើងខូចទៅសម្បះយ៉ាងយើងមិនបាច់ដោះស្បាក់ស្រោមជើងនឹងចេញឬក៏ស្បែកជើងខុបនឹងចេញទេយើងគ្រាន់តែជូតពីលើជំនួសការលាងជើងទៅពីរបស់យើងបានហើយអញ្ចឹងចំណុចនេះវាងាយស្រួលយ៉ាងម៉េច គេវាងាយស្រួលឧទាហរណ៍ថាតើវ៉ាត្រូវការធ្វើដំណើរទៅទីឆ្ងាយណាមួយឬក៏សម្រាប់អ្នកធ្វើការគឺចូលប្រជុំចូលអីគ្នាអញ្ចឹងគេប្រើស្រោមជើងយើងអាចប្រើស្រោមជើងយើងសពថ្ងៃនេះធ្វើពីកណាត់ធ្វើពីអីដែលយើងប្រើនេះណាបានប៉ុន្តែត្រូវតែមានលក្ខណៈជាលក្ខស្រោមជើងនេះគឺក្រាស់យើងមើលទៅវាមិនប្រហោងឃើញដល់សាច់ទេអានេះយើងប្រើបានអញ្ចឹងហើយយើងដឹងហើយថាស្រោមជើងស្រាស់នេះវាមិនមែនស្ដើងដូចថា បើយើងចង់ប្រើយើងទិញរៀងល្អទីមកវាក្រាស់ណាអញ្ចឹងមានន័យថាយើងមើលមិនឃើញស្បែកទេស្រោមជើងកណាក្រាស់យើងមើលឃើញស្បែកទេអញ្ចឹងយើងអាចប្រើជំនួសបានអញ្ចឹងលក្ខណៈប្រើរបស់វាយ៉ាងម៉េចយោងតាមប្រទេសរបស់នប៊ីនេះគឺចំពោះប្រសាសន៍របស់លោកដែលនិយាយថាទុកវាទៅមិនបាច់ដោះវាចេញទេលោកនិយាយទៅកាន់មូរីរ៉ះដែលជាសាហាបរបស់លោកមកពេលដែលលោកចាប់ដល់យើងទៅស្បែកយ៉ាងនប៊ីថាមិនបាច់ដោះវាទេព្រោះពេលដែលគាត់បញ្ចូ
kuat miên tức sùm bè giang hai chân lẽ khả nạ prao dàng mạch ưu tư hò thà mê tổ bóng phố nữ chân thua đồng nào tổ phân bình hay dương thông mà nói dương Islam nhìn thua đồng nào tức về ai chuốc mong tức sùm bè giang chân phê khá nạ khá con lùm bạc nông ca đấy quát sùm bè chương khlúc rư có quát sùm bè chương thông mà nói không phải tác phê đại liên chương hơi ní vì trâu sớm sùm bè chương bà quát vì lùm bạc chân chân cả này ní dương ai prao sàu chương bạc và đây là khả năng cam môn đường pra sàm chứ dương vô tư sùng vây giang hỏi sát ở hời hỏi chăm dương chạp ra sổ sàm dương dương chột vẹn sàm chương chột và đây đối diện bây giờ sàm chứ trông miên lẹ khả năng krat
មើលមិនឃើញស្បែកហើយគ្របដណ្ដប់នៅបរិវេណកតបកិច្ចត្រយោទសម្បយ៉ាអញ្ចឹងជើងមានន័យថាយើងត្រូវយកដល់ផ្នែកជើងអញ្ចឹងផ្នែកជើងរបស់យើងនេះយើងយកឲ្យគ្របឲ្យផុតតិចមកអញ្ចឹងពេលដែលយើងយកទៅសម្បយ៉ាហើយយើងពាក់ស្រោមជើងចូលហើយនេះហើយស្រោមជើងនេះគ្រប់លក្ខណៈដែលអាចប្រើបានដល់ទៅពេលទឹកសម្បយ៉ាយើងខូចឧទាហរណ៍យើងធ្វើដំណើរទៅតាមផ្លូវបានពាក់កណ្ដាលផ្លូវខូចទៅសម្បយ៉ាដល់ទៅពេលយើងត្រូវការយកទៅសម្បយ៉ាដើម្បីសម្បយ៉ាទៀតនោះយើងយកធម្មតាមុខក្បាលដៃធម្មតាប៉ុន្តែដល់កន្លែងជើងនឹងមិនបាច់ដោះស្រោមជើងចេញទេតែយើងគាត់ផ្សើមទឹកយើងនឹងដៃរបស់យើងមកហើយយើងជូតពីលើតិចមកអានេះតិចអានេះតិចមកហើយអញ្ចឹងមានន័យថាវាមិនវាងាយយ៉ាងម៉េចវាងាយត្រង់ថាទី1យើងមិនបាច់ដោះស្រោមជើងចេញទី2វាមិនសើមរហូតដល់ស្បែកជើងរបស់យើងជាពិសេសដោយអ្នកដែលគាត់ធ្វើការចូលប្រជុំអីធំធំអីហ្នឹងគឺគាត់មិនប្រើស្បែកជើងផ្ទាត់ដូចយើងណាគាត់ប្រើស្បែកជើងធ្លុបស្អាតតែអញ្ចឹងត្រូវការស្រោមជើងអញ្ចឹងពេលណាដែលគាត់ពាក់ស្រោមជើងប្រើស្រោមជើងហើយស្រោមជើងមានលក្ខណៈគ្រប់គ្រាន់ទៅនឹងអ្វីដែលច្បាប់បានកំណត់មកមានន័យថាគាត់អាចប្រើបានណាសម្រួលដល់គាត់ស្រួលបំផុតជៀសវាងការដែលយើងដោះស្រោមជើងទៅអញ្ចឹងមានន័យថាចំណុចនេះដែលនប៊ីសសឡាមលោកជូតពីលើស្រោមជើងទៅពីរបស់គាត់នេះដោយសារគាត់បានពាក់វាក្នុងពេលដែលគាត់មានទស្សនវិជ្ជាអញ្ចឹងចាំបាច់ត្រូវតែយកទស្សនវិជ្ជាឲ្យហើយចាំសួរវាចូលក្រោយពេលដែលវាខូចយើងអាចយកទៅសម្បាយ៉ាងលើស្រោមជើងនឹងបានដែរចុះយើងមើលស្រួលយ៉ាងម៉េចជាពិសេសដូចខែលងានេះសម្រាប់យើងអ្នកមូលដ្ឋានគឺយើងអាចប្រើស្រោមជើងមួយថ្ងៃមួយយប់មានន័យថាមួយថ្ងៃមួយយប់ចាំដោះចេញប្រើបានមួយថ្ងៃមួយយប់ណាដែលហើយសម្រាប់អ្នកធ្វើដំណើរគ្រប់កុំអនុញ្ញាតឲ្យរហូតដល់3ថ្ងៃ3យប់អញ្ចឹងឧទាហរណ៍លោកខែលងាហើយលងាជាងគេបំផុតពេលយកទៅសម្បាយ៉ាងគឺជើងនឹងឯងចឹងយើងអាចប្រើស្រោមជើងបានដល់ពេលយើងយកទៅសម្បាយ៉ាងលើក្រោយយើងគ្រាន់តែជូតពីលើចឹងនេះជារូបភាពនៃការជម្រះសម្អាតមួយដែលច្បាប់អនុញ្ញាតហើយនៅពេលយើងមូហាម៉ាត់សឡាមលោកធ្វើឲ្យមើលអញ្ចឹងវាជារឿងមួយងាយស្រួលសម្រាប់ខែលងាឬក៏អ្នកធ្វើដំណើរប៉ុន្តែនៅចំណុចមួយប្រសិនបើពាក់ស្រោមជើងប៉ុន្តែមានយូនុបវាយិបទៅតែដោះចេញបើនេះមិនហ្នឹងឡើងមានយូនុបចឹងលិនពាក់ស្រោមជើងពេលហ្នឹងលិនមានទឹកសម្រាប់យ៉ាងហើយស្រោមច្បាប់ហើយចឹងលិនបាច់ស្រោះចាក់ដើមស្រោមជើងចេញអត់បានទេព្រោះកាលណាយើងមានយូនុបហើយត្រូវមុជទឹកគឺមុជសម្អាតទាំងអស់ចឹងមិនអាចទុកស្រោមជើងបានទេមិនថាមុជទឹកយូនុបប៉ុន្តែមុជមួយកណាត់ទុកមកពីត្រឹមកកជើងចូលទៅក្រោមគឺអត់ទេនេះគឺជាចំណុចមួយដែលសំខាន់ដែលតកតោនឹងបញ្ហាការប្រើប្រាស់ស្រោមជើងដែលតម្រូវឲ្យយើងទាំងអស់គ្នាអាចយកមកប្រើបានព្រោះវាអត់មានបញ្ហាអ្វីមួយដែលនាំឲ្យខុសទេព្រោះច្បាប់អនុញ្ញាតឲ្យយើងធ្វើអញ្ចឹងឲ្យអ្នកឲ្យខ្លួនធ្វើពេលដែលយើងនៅមូលដ្ឋាននេះក៏អត់សូវជួបបញ្ហាទេហើយជាពិសេសតវ៉ាខ្លះគាត់ថាគាត់តែធ្លាប់ប្រើដល់អញ្ចឹងប្រើទៅវាអត់ចិត្តតាមពិតមែនទេដល់ទៅពេលយើងចាប់ដើមធ្វើដំណើរបានយើងឃើញការអនុវត្តរបស់បងប្អូនមូស្លីមរបស់យើងគឺគាត់ប្រើស្រោមជើងហើយគាត់ជូតពីលើនេះករណីនេះណារហូតដល់ឈើសៃមានរ៉ហ៊ីមុលឡោះលោកបាននិយាយនៅត្រង់សំណួរមួយគេសួរថាចុះប្រសិនបើស្រោមជើងនោះវាលះហែកករណីលះហែកកន្លែងនេះគឺវារះហែកក្នុងបរិវេណដែលកតបកិច្ចត្រូវតែយកទឹកសម្បាយ៉ាងចុះឧតតាជើងរបស់យើងត្រូវយកត្រឹមផ្នែកជើងអញ្ចឹងបើសិនជាវាលះហែកនៅចំហៀងជើងណាមួយស្រោមជើងរះហែកណាលះហែករហូតដល់មើលឃើញស្បែកសួរថាយកទឹកសម្បាយ៉ាងសោះឬក៏អត់ឡើយតែចាំសើសៃមានគាត់បានរំលឹកថាអាចយកទឹកសម្បាយ៉ាងសោះប្រសិនបើវារះហែកតូចតាចណាមួយដែលក្រឡេកមួយផ្លេតអត់ឃើញនេះស្បែកព្រោះតែបណិតយូរបានឃើញមូលហេតុដែលលោកថាសាសដោយសេះដូច្នេះដោយសារអីលោកលើកឡើងថាតើយើងអាចគិតថាសម័យនបីយើងមហាមសសឡាមតើស្រោមជើងដែលពួកគេនឹងអត់លហើយសោះឬពីព្រោះយើងដឹងថាសម័យនបីយើងមហាមសសឡាមសាបត្តិរបស់លោកមិនមែនសបោហោហៀដូចពេលបច្ចុប្បន្ននេះទេចឹងគាត់ថាវាជិះមិនផុតទេត្រូវតែមានការរហែកប៉ុន្តែរហែកត្រឹមកម្រិតណាមួយដែលយើងថាវាតូចតាចដែលយើងអាចថាក្រឡេកមួយផ្លេតទៅវាមិនឃើញស្នាមឬហើយអីមិនឃើញស្បែកមិនឃើញអីនៅក្នុងបរិវេណនេះទៅសម្បីយ៉ាងទេបើមើលថាបណិតយូរអាចថាបណិតយូរទៅបានឃើញណាតូចតាយរបៀបនេះគឺអត់អីទេនៅតែប្រាប់បានតែទុននៅស្រោមជើងណាអញ្ចឹងកន្លែងនេះគឺទាមទារឲ្យបងប្អូនរបស់យើងគឺអស់ចិត្តនៅក្នុងច្បាប់ដែលតាក់ទងនៅបញ្ហាការជួលលើស្រោមជើងពីព្រោះមានអ្នកខ្លះក៏លើកឡើងថាវាអត់ត្រូវការជួលលើស្រោមជើងនេះមូលហេតុអីព្រោះយកទៅសម្បាយ៉ាងអល់ឡោះប្រើទៅលើជូតឲ្យដល់ស្បែកពិតមែនហើយថាអល់ឡោះប្រើក៏ប៉ុន្តែអ្នកដែលអនុវត្តនៅបន្ទូលរបស់អល់ឡោះគឺនប៊ីយើងមូហាម៉ាត់សសឡាមចុះពេលដែលនប៊ីលោកធ្វើឲ្យមើលគឺវាច្បាស់អស់ហើយមានអីដែលត្រូវសង្ស័យថា
នោះធ្វើអត់បានហើយទីមួយទៀតនប៊ីបានលើកឡើងរាយការដោយហូសៃហ្វះសាហបផ្សេងទៀតគាត់ថាហូសៃហ្វះប៊ីនយ៉ាម៉ាន់គាត់ថាម៉េចគាត់ថាគុនទូមាអាននប៊ីយេសុសសាឡាមហ្វាបាឡាវតាវ៉ដាវ៉មាសហឡាអាឡាខូហ្វៃហ៊ីមានន័យថាហូសៃហ្វះសាហបរបស់នប៊ីនៅទាន់សម័យនប៊ីហើយឃើញព្រឹត្តិការណ៍ជាមួយនប៊ីតែម្ដងគាត់ថាថ្ងៃមួយខ្ញុំបានធ្វើដំណើរជាមួយនប៊ីសុសសាឡាមឬក៏នៅជាមួយនប៊ីសុសសាឡាមពេលនោះលោកបន្ទោបងបាត់ជើងតូចវតាវ៉ដាបកមកលោកយុទ្ធសម្បាយ៉ាងវ៉មាសហាអាឡាហ៊ូហ្វៃហើយលោកក៏បានជូតលើស្រោមជើងទាំងពីររបស់លោកដែរអញ្ចឹងមានន័យថានប៊ីពេលដែលខុសយុទ្ធសម្បាយ៉ាងលោកយុទ្ធសម្បាយ៉ាងប៉ុន្តែដល់ពេលដែលកន្លែងដែលលៀងជើងហ្នឹងគឺគាត់គ្រាន់តែជូតលើស្រោមជើងតែប្រឯងហើយការជូតនេះមិនមានន័យថាជូតទៅលើជោកស្រោមជើងទេអានេះគេមកហៅថាពាក់ស្រោមជើងជំនួសការទៅទឹកទេជួននេះមានន័យថាយើងផ្សើមទឹកតិចតិចនៅដៃរបស់យើងមិនមែនចាក់ឈូទេណាបើចាក់ឈូមានន័យថាដ្រែលហ្នឹងទឹកពិបាកជាងមុនផងតែមិនមែនមានន័យចឹងទេគឺថាយើងផ្សើមនៅដៃរបស់យើងហើយយើងជូតខាងលើតែប៉ុណ្ណឹងតិចទៅបានណាស្រួលស្រួលមែនទេអញ្ចឹងជាគេហៅថាបើអាចថាអ្នកខ្លះគាត់ប៉ះទឹកច្រើនអត់បានទេព្រោះថាចូលវ័យចំណាស់ទៅគាត់ណាប៉ះទឹកច្រើនហើយជាពិសេសខែតិចដល់ឥឡូវនេះព័ត៌មានថាតិចខ្លាំងនឹងចាប់ប្រាំតិចខ្លាំងទៀតអល់ហាំឌុលឡាតំបន់យើងទោះបីប៉ុន្មានក៏វានៅត្រឹម20 21ប៉ុណ្ណេះបើតំបន់មួយចំនួននៅប្រទេសកម្ពុជានេះមានធ្លាក់ដល់ក្រោម10អញ្ចឹងតិចណាតិចមែនទេយើងអត់ធ្លាប់ណាតិចអញ្ចឹងពេលដែលជួបបញ្ហានេះហើយដែលយើងអាចប្រើស្រោមជើងល្អសម្រាប់ការមកសម្បះយ៉ាងឬក៏យកទឹកសម្បះយ៉ាងហើយគ្រឹះត្រឹមតែជូតព្រោះដូចនិយាយខាងដើមកន្លែងដែលតិចគឺកន្លែងស្រោមជើងដែលបាត់ជើងនេះឯងហើយដល់អ្នកខ្លះដល់ពេលតិចពេកអាចថាគាត់ពន្យាពេលសម្បះយ៉ាងខុសមកទូរបស់វាបើសបួតិចពេកយើងបញ្ជាពេកយើងខុសតែបើសិនជាយើងប្រើស្រោមជើងអល់ហាំឌុលឡាគឺវាអត់មានអីប៉ះពាល់ទេអានេះបើសិនជាតវ៉ាចង់ប្រើស្រោមជើងដើម្បីសម្រាប់ការជូតទៅលើនៅពេលដែលយើងចង់យកទៅសម្រះយ៉ាងពីព្រោះច្បាប់សម្រួលទាំងអស់នេះគឺដើម្បីវាងាយស្រួលសម្រាប់យើងការអនុវត្តវាអត់មែនជារឿងអីដែលលំបាកទេតែផ្ទុយទៅវិញប្រសិនបើយើងមិនស្វែងយល់អំពីច្បាប់ឬក៏យើងអត់ដឹងទេយើងអត់ហ៊ានទេយើងអត់ហ៊ានថាទេហើយយើងច្បាស់ជារៀននេះដោយសារអីដោយសាររឿងនេះវាជារឿងមួយដែរអ្នកខ្លះគាត់ថាខ្លាចខុសខ្លាចអីចឹងណាអញ្ចឹងកន្លែងនេះហើយដែលទាមទារឲ្យយើងស្វែងយល់